្រឡាញ់កូនស្រីតែមានតែកូនប្រុសបែកគំនិតចាប់ចម្រិតកូនគេឥឡូវកូនក៏អត់បានហើយជាប់គុក2ឆ្នាំទៀតថ្មីៗនេះប៉ូលីសប្រទេសឥណ្ឌូនេស៊ីបានចាប់ឃាត់ខ្លួនបុរសម្នាក់ក្រោយពីបានធ្វើសកម្មភាពចម្រិតក្មេងស្រីចំនួន2នាក់ម្នាក់អាយុ6ឆ្នាំនិងម្នាក់ទៀតអាយុ8ឆ្នាំនៅក្នុងតំបន់ចរ៉េមក្រុងកូឡាសាឡាងគួកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2024កន្លងទៅជនល្មើសត្រូវបានគេដឹងថាមានអាយុ32ឆ្នាំមុខរបរជាអ្នកលក់ចេកចៀនបច្ចុប្បន្នត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ24ខែនិងផាកពិន័យជាសាច់ប្រាក់ជាង400ដុល្លារកាលពីថ្ងៃទី25ខែតុលាកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2024យ៉ាងណាមិញដោយសារតែគ្មានសមត្ថភាពបង់ថ្លៃផាកពិន័យលទ្ធផលត្រូវជាប់ពន្ធនាគារថែមមួយខែទៀតតាមរបាយការណ៍ព័ត៌មានជំនាញបានឲ្យដឹងថាបរិសុទ្ធជាជនល្មើសបានទម្លាយពីមូលហេតុនៃការចាប់ចម្រិតក្មេងស្រីជនរងគ្រោះ2នាក់ថាដោយសារតែលោកមានតែកូនប្រុសហើយស្រឡាញ់ចង់បានកូនស្រីទើបឈានដល់ការប្រព្រឹត្តទង្វើបែបនេះតែចុងក្រោយក៏ស្ដាយក្រោយនៅទង្វើរបស់ខ្លួនទើបនាំក្មេងៗទៅដាក់ផ្ទះរបស់ពួកគេវិញជនល្មើសបានជួបប្រទះក្មេងស្រីរងគ្រោះទាំង2នាក់ពេលដែលពួកគេកំពុងតែលេងនៅមុខផ្ទះហើយរូគេក៏បានលួងលោមក្មេងទាំង2នោះឲ្យចូលក្នុងឡានកំដរលោកជិះលេងដោយឲ្យលុយពួកគេមួយចំនួនក្មេងទាំងពីរក៏បានយល់ព្រមហើយលោកក៏បានដឹកពួកគេទៅហាងលក់ទំនិញដើរលេងជុំវិញតំបន់ចរ៉ាំនិងថែមទាំងនាំទៅលេងផ្ទះរបស់ខ្លួនទៀតមុនពេលនាំពួកគេត្រឡប់មកផ្ទះដោយសុវត្ថិភាព